បាក់បែកក្នុងរយៈពេលវេលាដែលមានការបៀតបៀននៅពុទ្ធសាសនាណាដល់ទៅក្រោយមកមានការជួសជុលកសាងដោយពុទ្ធបរិស័ទមកពីប្រទេសភូមាជាដើមអូតមកបានដល់សប្តាហ៍ថ្ងៃនេះបានគោរពបូជានៅព្រះពុទ្ធដែលពុទ្ធបរិស័ទប្រសិទ្ធនាមថាព្រះពុទ្ធមេត្តាមានសេចក្តីជ្រះថ្លាបូជាត្រង់កន្លែងត្រាស់ដឹងនឹងឯងបានទៅដោយព្រះសក្ដិទេជិងកផងដោយទងពុទ្ធសាសនាផងដោយប្រាក់ដ៏ច្រើនបានប្រាក់ចូលទៅក្នុងផ្ទះនឹងគ្រប់គ្រប់គ្នាច្រើនគ្នាទៅហើយណាប៉ុន្តែក្រោយមកមានសេចក្តីជ្រះថ្លាបានប្រមូលរួមរួមគ្នាដោយរតនវត្ថុមានខ្សែកមានខ្សែដៃមានទឹកពូនអីច្រើនរួមទៅដោយប្រាក់ដុល្លារអាមេរិកនឹង6,025 ដុល្លារទៀតហើយនឹងបានទុកដាក់ជាបច្ច័យ4សម្រាប់ប្រសង់ដែលបានជួយចាត់ចែងរៀបចំក្នុងការបូជានឹងទាំងប្រាក់រូបីទាំងប្រាក់ដុល្លារផងប្រមាណជា200ដុល្លារថែមទៀតនៅក្នុងការបូជាដោយទឹកចិត្តជ្រះថ្លាគឺជាការបូជាចំកន្លែងដែលប្រពុតគ្រប់ព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងទីកន្លែងនេះជាទឹកដីដ៏អស្ចារ្យទៀតពុទ្ធបរិស័ទមើលចុះណាក៏ក្រឹកក្ដែងទាំងយប់ទាំងថ្ងៃមកកម្មស្ថានទីនេះឯងទីកន្លែងនេះគឺជាទីប្រសូតនៅសព្វយុត្តិញាណចឹងប្រសូតសព្វយុត្តិញាណនៅនាគលកពោទិព្រឹកនេះណារតនៈបលាំងនៅខាងកើតនេះយើងជ្រាបផ្លាបានបូជាបានបាយបង្គំហើយព្រះអង្គទ្រង់គង់នៅនេះខាងកើតកពោទិព្រឹកនេះណារហូតអស់7ថ្ងៃចឹង7ថ្ងៃក្រោយនៅវិមុតិសុខគឺត្រឹកទៅក្រែងក្រៃលែងណានៅពេលដែលព្រះអង្គទ្រង់ពិចារណាបដិជ្ជសមុបាទធម៌ព្រះអង្គទ្រង់ត្រាស់ដឹងទៀតគឺពវរកាយរបស់ព្រះអង្គនឹងក្នុងបជនរបស់ព្រះអង្គនឹងគឺមាន2ដងដែលភ្លឺពួងមាសពវរកាយរបស់ព្រះអង្គនឹងចេញអំពីកាយនឹងសបស្រាយទៅរហូតដល់ទៅមើលចក្រវាលទៀតណាទីពេលដែលព្រះអង្គទ្រង់បានត្រាស់ដឹងក្នុងថ្ងៃ15កើតខែពិសាខហ្នឹងហើយនៅក្នុងថ្ងៃដែលព្រះអង្គទ្រង់បរិនិព្វានចឹងដោយអំណាចនៃសោមនស្សសញ្ញានប្រព្រឹត្តទៅនៅក្នុងមហាកិរិយាព្រោះថាលោភៈទោសៈមោហៈហ្នឹងបានអស់ត្រង់ទីកន្លែងហ្នឹងហ្នឹងហើយនឹងក្នុងថ្ងៃបរិនិព្វានដែលជាទីបំផុតនៃដំណើរសង្ខារគោបជនជីវរបស់ព្រះអង្គបានដល់ពេលវេលាជាចុងក្រោយដែលជាការអស់ទៅនៃសង្ខារទុក្ខដោយបាត់ថាអនិច្ចាវតសង្ខារាឧបាទវិយធម្មិណោឧបច្ឆិត្វានិរុច្ឆន្តតេសង្ឃោបសមោសុខោតេសង្ឃោបសមោសុខោនឹងគឺជាឈ្មោះនៃព្រះនិព្វានដែលស្ងប់រងាប់ទាំងណានឹងនៅត្រង់ទីកន្លែងនេះដែលពុទ្ធបរិស័ទថ្វាយបង្គំដោយសេចក្តីជ្រះថ្លាយើងនឹករលឹកឃើញដល់ការត្រាស់ដឹងរបស់ព្រះពុទ្ធក្នុងកាលនោះមានសភាពយ៉ាងណាយើងបានថ្វាយបង្គំទៀតហើយនៅពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងមានប្រពុតឧទានទៀតមានប្រពុតឧទានមុនគេបំផុត
មិនមែនបឋមទេសនាទេបឋមឧទានទៀតអានេះគឺជាទិសង្សារังសង្ឃាវិសង្ឃអនិពិសង្ឃាអការังទវេសំតោទុក្ខាជាតិបណ្ណបណ្ណង្ឃាអការកតិថោសេបញ្ញាគេហនិកាសេសព្វាទេថាសកាភគាកអកោដੰវិសង្ឃតੰវិសង្ឃារកតੰចិត្តੰតណ្ហាណੰខយមជ្ឈិគាតេនេះគឺជាប្រពុតឧទានទៀតព្រះអង្គសម្ដែងថាកាលដែលតថាគតរោគជាងផ្ទះអ្នកធ្វើអត្តភាពឲ្យតថាគតនឹងមិនទាន់ឃើញតថាគតតែងតែអន្តោលយល់យកកំណើតរត់ជាតិជាអណេកជាអណេកជាតិសង្សារังណាម្ល៉េះហើយជាតិកំណំមកនៅសេចក្តីទុកឲ្យតថាគតរឿយរឿយណែជាងផ្ទះអ្នកធ្វើនៅអត្តភាពឥឡូវនេះតថាគតបានរោគអ្នកឯងឃើញហើយអ្នកឯងអត់មានតាក់តែងអត្តភាពឲ្យតថាគតបានតទៅទៀតទេណាគឺបង្កងដៃរណែងដែលជាទិលេសដំបូលទៀះដែលជាអវិជ្ជានឹងតថាគតបានកាត់បំផាក់អស់ហើយណាចិត្តរបស់តថាគតនឹងមិនមានការតាក់តែងទៅដោយអភិសង្ខារទៀតទេព្រោះការអស់ទៅនៃតណ្ហាតណ្ហកយោសព្វទុក្ខជានិតិការអស់ទៅនៃតណ្ហាឈ្នះអស់នៅទុក្ខទាំងពួងសូមអនុមោទនាណាហើយជាបន្តទៅគឺជាសត្វតមហាធម៌ទី2ទៀតអរតនីដោយកណាពុទ្ធជាព្រះអង្គមេត្តាទៀតខ្ញុំថ្លែងអំណរអស់ថ្លែងអំណរគុណលោកគ្រូអគ្គបណ្ឌិតដែលជាជ្រៅសម្បត្តិឯនេះលោកគ្រូដូចជាទៅអត់ច្រើនណាស់អញ្ចឹងថ្ងៃនេះមកខ្ញុំបានចូលរួមចំណែកធ្វើជាធម្មទានក្នុងអត្តទី2ព្រោះថាអនិច្ចមានសកចេតីក៏បន្តពីព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅក្នុងអត្តទី1រតនបលាំងនេះបងណាតាំងពីលោកគង់នៅរហូតដល់7ថ្ងៃក្នុងគណៈនោះពួកទេវតាទាំងឡាយក៏បាននាំគ្នាឆ្ងល់ថាព្រះសពតនោះថាអីបានជានៅជាប់អាល័យតែនៅក្នុងរតនបលាំងអញ្ចឹងមិនព្រមងើបចេញមកហើយអញ្ចឹងបងណាក្នុងថ្ងៃទី7ព្រះសម្មាសម្ពុទ្ធក៏ត្រង់ជ្រាបថាពួកទេវតាទាំងឡាយនោះមានតថៈយ៉ាងដូចនេះបងណាដូច្នេះបានព្រះសម្មាសម្ពុទ្ធត្រង់ហោះបងណាសំដែងបញ្ហាទៅខាងលើអាកាសអើលោកកាសបងអត់ទៅលោកកាសហ្នឹងសំដែងនៅបរិហារហ្នឹងក៏ប្រទៅជាគូជាគូដែលមានទឹកត្រដីជាទីបំផុតប៉ុណ្ណឹងតែសមាសសម្ពុទ្ធហ្នឹងសំដែងព្រោះជាគូជាគូនិយមណាស់ក៏ថាមានទឹកគឺមានភ្លើងហើយប៉ុណ្ណឹងដល់ធ្វើគូគ្នាអញ្ចឹងហើយបន្តមកទៀតបានលោកចង់ទៅគង់នៅលើអនិច្ចមិសកចិន្តីបងអញ្ចឹងហើយលោកគង់នៅលើអនិច្ចមិសកចិន្តីនៅខាងនោះហ្នឹងគឺមើលមកក្នុងរតនបលាំងប៉ុន្តែគឺថាដោយប្រណេតហ្នឹងມັນប្រពេចអស់រយៈពេល7ថ្ងៃព្រោះអស់ចាណាស់បងប្រណេតហ្នឹងມັນប្រពេចសោះអស់រយៈពេល7ថ្ងៃមើលគង់មើលមករតនបលាំងដោយសេចក្តីហៅថាសោយសុខសោយមុតសុខប៉ុន្តែដល់អស់ចាបំផុតក្នុងការត្រាស់ដឹងហ្នឹងខ្ញុំមិនគាត់ថានេះមានសកចិត្តដីតែសោយនៅមុតសុខនៃការត្រាស់ដឹងប៉ុន្តែឃើញប៉ុណ្ណឹងខ្ញុំសូមចូលរួមបណ្ដាអនុមោទនាអាសាទេវតាបានមិត្តចឹងតែឯងមកកន្លែងហ្នឹងអើទេវតានិមិត្តថ្វាយហ្នឹងហៅថារតនៈប្រែថាកែវបងកែវនឹងរតនៈចន្ទ័យរតនៈចន្ទ័យដូចជាកន្លែងយើងឈរកន្លែងដែលព្រះអង្គនិមិត្តពីចង្ក្រមហ្នឹងបងណាឈ្មោះថារតនៈចន្ទ័យហើយកន្លែងទី3នេះព្រះសម្មាសម្ពុទ្ធហ្នឹងក្រុងតែនិមិត្តពីចង្ក្រមបងណាទីបងណាបងថាចង្ក្រមហ្នឹងប៉ុននេះគាត់នៅថាធ្វើនិមិត្តហ្នឹងតាមក្នុងកពីដាក់ថាចក្រមនឹងដល់ជើងមេម្ខាងជើងមេម្ខាងមិនបងនឹងដល់អំណាចក៏នៅក្នុងកាលនោះ
អញ្ចឹងគាត់ដើរទីនិមិត្តទីចង្ក្រមនោះអស់រយៈពេល7ថ្ងៃអត់មានធ្វើអីទាំងអស់ប៉ុន្តែគាត់ទៅសោយនៅវិមុតសុខអូព្រះសម្មាសម្ពុទ្ធប្រមាណ3ចៃ12ព្រះវិន័យព្រះបៃតងព្រះអបធម្មនៅកន្លែងទី4ហ្នឹងណាបងព្រោះតាម84ព្រមធម្មខណ្ឌហ្នឹងលោកប្រងបៃចៃចង្ក្រមរតនៈគ្រីទី3មកព្រះឡើងទីមុខគុំទៅគុំក្រោយឆ្លងមកមួយគុំគុំទៅបងសុំអនុមោទនីបងអនក្រុមដាក់ពូនព្រះជាអនុសាវរីអរជាញោមទាំងអស់ហាន់ទៅបងប្អូនមិត្តធម៌បាទចាំទៅអូស្ត្រាលីទៅប្រទេសជាអ្នកចាស់កម្ពុជាតាមមានលោកគ្រូព្រះប្រជាប្រតិបត្តិបងប្រសាបងពុកមានកថាគង់នេះពិសេសណាស់ពីនោះអស្ចារ្យណាស់បាត់ទូទាំងព្រះសរីរបស់ជាតិបានបូជាចឹងត្រៃព្រះសម្ពុទ្ធបានបូជានឹងចាត់ទុកបច្ច័យនៅមហាចិត្តដីចឹងបានចាត់ផ្លឹងបានចិត្តអីចឹងបច្ច័យពួនវត្តច្រើនប្រការណាស់ជាយោអនុមោទនីអពុទ្ធិនិមិត្តអនុមោទនីបងសូមអរព្រះនិមិត្តទេបងសូមឲ្យយើងបានជួបគ្នា